ខ្លះសេះមកយប់អីទៅទៀតនេះយ៉ាងទៀតនៅកំតុងកូនកែបគេហៅកូនកើអ្នកខ្លះហៅកលងតអ្នកខ្លះហៅកូនទេកូនកើអ្នកខ្លះហៅកែបទូហើយបានជន់មុខមានកែបធំមួយដែរនេះមកហូមណៃហូមផ្លេតនេះមិញបានមកពេលនេះធ្វើអីធ្វើអាប្រដាប់ធុនមកចុកបងប្អូនហូមចាក់នៅមកចុកនេះអូនេះចោះហើយចានេះចោះហើយខ្ញុំឡៃលោវីដេអូអត់បានមកថតលុយទៅជាងពេកពុកពេកពុកក្រុមចាំហើយសើកំប៉ុងចូលចាសើកំប៉ុងចូលជួយធ្នាក់តាក់វាតាធ្វើក្អីនៅធ្វើក្អីតាក់វាបាទជាងដំពុះដំពុះមិនឥឡូវចាញ់យើងចឹងបាទយើងដាក់ម្សៅចូលហើយយើងមាននេះសកត់ពីលើគឺនៅមកចាប់ពុះចាញ់តានេះបងប្អូននេះនេះនៅមកចាប់បងខ្ញុំអត់បានជួយទេដោយសារខ្ញុំកត់អឺសារកាត់តវីដេអូកំណត់ខ្លួនអាចតហើយធ្វើដោយដៃតបងប្អូនអូណានោះអូលីហនមកពីណាទៅណាមកដល់វាអឺជួយចាំហើយដើម្បីយើងឲ្យវាយតកោវាយតកោឲ្យជាប់ជាប់ជាប់ទាំងអស់វាយតកោពុតទៅហ៎តែវាឲ្យជាប់ទាំងអស់នេះយើងដាក់ម្សៅចូលក្នុងនេះហើយយើងមានឈើសកត់ពីលើមួយហើយយើងអង្គុយពីលើនៅបញ្ចប់ចូលក្នុងចានឆ្នាំងយើងធ្វើនៅបញ្ចប់ឲ្យគ្នាគ្នាញ៉ាំបងប្អូនហើយខ្ញុំនឹងធ្វើពុំបាញ់សុងមួយទៀតនៅលើខ្វែងខ្វែងមកមកមួយអឺនៅសួរជីកមើលប៉ណ្ណណៃមើលមើលអូម៉ានេះខ្ជាយហ្នឹងអូល្មៀតហ៎ល្មៀតអឺអូដាក់ដាំវិញល្មៀតអញ្ចឹងដើមពីរហ្នឹងខុសគ្នាចឹងហ្នឹងហើយអានេះល្មៀតដែរនេះអឺនេះម្ដេញឥឡូវយើងយកម្ដេញមកមើលមកអត់កើតអត់បានអញ្ចឹងជីកពីលើនេះយកតែមកមើលមិនអត់យកច្រើននេះទៅដកឲ្យច្រើនវាដុសតដល់នេះនេះណ៎ជីកពីលើអញ្ចឹងមិនទៅជីកចាក់ពីលើវាទៅអីហូតនេះប្លាក់ដៃហ្នឹងអត់នេះបុកវាតែបន្តិចហ្នឹងតែទៅអត់ចេះអូល្មៀតច្រើនណាស់នេះThank you.
ទឹមគ្រឿងផ្សំមកមានខ្ទឹមសកញ្ច្រាំគល់ល្កីស្លឹកក្រូចសើចម្ដេងខ្ទឹមក្រហមមកម្ទេសកញ្ច្រាំបាទបាទរីឯគ្រឿងទេសយើងមានម្សៅស៊ុបខ្នរបាទបារ៉ូឌីប៊ីចេងប្រេងខ្យងស្ករសហើយនឹងប្រេងឆាបាទយើងអត់មានម្រេចបាទមើលរកម្រេចសិនបាទនេះម្រេចយើងតែមានបន្តិចបន្តួចទេបាទព្រោះអត់មាននឹងខ្ជិលទៅទិញបាទឥឡូវយើងទៅយកស្លឹករស់ស្លឹកខ្ទឹមបាទបាទសពខ្ទឹមយើងមានតែប៉ុណ្ណាទេបងប្អូនឥឡូវច្រោតតែម្ដងបាទបាទគេអត់ច្រោតដល់គល់ទេកងយ៉ាងមិននេះឥឡូវប៉ុណ្ណឹងបានណាល្មមហាក់ប្រើការបានណាងុយបាទឈ្ងុយមកយ៉ាងនេះទុកព្រើងឲ្យក្រោយម្ដងខ្ទឹមនេះខ្ញុំអត់ហាន់ទេគឺខ្ញុំបាទកាច់ដាក់កាច់ដាក់តែម្ដងបាទឥឡូវយើងដាក់ខាងនេះសិនណាបាទឥឡូវយើងទៅធ្វើទាំងអស់គ្នាបងប្អូនបាទមានសាច់គោហើយនឹងឈាមគោបាទបាទចំនួន6 7ខាំបាទសាច់កភួនកភ្លៅកភួនជើងបាទមកខ្ញុំឆាហើយខ្ញុំងាស់ឲ្យផុយបាទយើងខ្ញុំអត់ហាន់ណាវាវានេះចេញបាទធ្វើតាំងតោញមកជាងពេល8ខាំខ្ញុំហាន់កង់ធំធំបាទព្រោះខ្ញុំឆាហើយខ្ញុំងាស់ងាស់ឲ្យផុយតែម្ដងបាទហាន់ធំធំខ្ញុំម្នាក់ម្ដុំម្នាក់ម្ដុំរួចមកបាទនេះឲ្យផុយហ្មងបងងាស់ឲ្យផុយតែម្ដងតាំងតោមុតដូចថាខ្ញុំស្លៀងរាល់ថ្ងៃក្បត់សនេះខ្ញុំអត់ដែរស្លៀងបាទហើយឈាមឈាមយកដាក់ចុងក្រោយគេទេបាទឈាមចំនួន3ដុំបាទនេះឈាមយើងដាក់ចុងក្រោយគេបាទThank you.
បាទធ្វើអស់នឹងបងតោះបាទឈាមគោសាច់គោពីគោប្រខាំមកឈាមនេះជិត1គីឡូជាប់សោបើកសោអស់ក្នុងណាមែនចាក់បើកសោអស់ផងអត់ឯងទៅមើលគោអស់ហើយមកមកធ្វើម្ហូបមកអើក្នុងណាមកធ្វើម្ហូបមកអើអូដៃគួតនៅThank you.
ទៅបងគ្រឿងបាទចែកមុនគេបាទនិយាយបងតិចបាទតិចពេកគាត់ឆ្ងាញ់បាទបារឌីដល់បងតិចបាទណាដើម្បីយើងចូលភ្លក់តែស៊ុបយករសជាតិបាទតែស៊ុបបាទបន្តមកប្រេងចោលបាទទឹកត្រីបាទទឹកត្រីបាទរកទឹកត្រីឃើញឥឡូវថែមទឹកសិនខ្លោចអស់ជួមអូនទឹកត្រីអស់បាទអស់ទឹកត្រីបាទអស់ទឹកត្រីបាទហើយអញ្ចឹងចាក់ទឹកចូលព្រោះខ្ញុំចាក់ខ្លោចលើបាទឥឡូវបងស្គរថ្មទៅបាទបងប្រណាំងសិនមើលមុខងាយខ្ញុំថែមទៀតម្រេចបងឲ្យហើយតែម្ដងអូទិញទួចម្រេចបើសានទិញទួចចុងក្រោយបងយើងបងឈាមចូលបាទដល់មុខមុំដាក់ឈ្មោះបងអស់គ្នាខ្ញុំមិនដឹងឈ្មោះអីដែរបាទទៅពាក់កដាលដូចស្ទើឆាស្ទើស្ងោបាទស្ទើស៊ុបស្ទើឆាបាទមួយនេះដូចចាស់មួយអូនសខ្ចីញាញ់មួយនេះចាស់មួយបាទមកងាស់មកសបងបងបាទមកងាស់មកសបយកថែមទឹកចូលថែមទឹកដើម្បីល្ងោះឲ្យផុយព្រោះសាច់ប្រពួនជើងបាទដាក់ឲ្យលិចសាច់ទៅបាទខាងនេះឈាមជ្រូកយើងបាទកាត់ទៅឲ្យលីណាមួយឥឡូវនៅពីរនេះទៀតមួយនេះ
បាទឥឡូវបងឈាមចូលហើយព្រោះខយយើងរីងទឹកពីបេសាហើយបាទឥឡូវខ្ញុំបងឈាមចូលហើយឈាមគោបាទបាទឈាមគោយើងហ្នឹងបាទអាយ៉ាទៅក្បាលលោកបាទថែមទឹកបងថែមទឹកប៉ុណ្ណេះបាទវិញមកងាស់រីងតែទឹកប៉ុណ្្នឹងទេចង្ហូបបានហើយបាទថែមឲ្យលិចឈាមហ្នឹងទេហើយរីងទឹកប៉ុណ្្នឹងទៀតទៅហូបបានហើយបាទហើយហើយមើលឆ្ងាញ់មកមាននំប៉័ងក៏ត្រូវបាយក៏ត្រូវបាទបាទឆ្អិនហើយបងអើយឆ្ងាញ់ខ្លាំងណាស់អូប្រាប់ប្រាប់មកមកនេះចូលចិត្តដាំទឹកតែហូបហើយឥឡូវភ្លៀងប្រាប់ប្រាប់ទៀតហើយភ្លៀងខ្លាំងហើយបាទឥឡូវចុងភៅបាទខ្ញុំចុងភៅអាខ្ញុំធ្វើឆ្អិនអស់ហើយហើយមកអូនជាអ្នកធ្វើស្រែចំការគេធ្វើស្រែចំការធ្វើចំការបោចស្មៅបើអីហ្នឹងបាទឥឡូវផលដែលបានគឺនេះបេះផ្ទីមិញឲ្យខ្ញុំទីហ្នឹងគ្រួចឡូណាខ្ញុំបាទមួយពេលយប់មិញដេកបានដល់2ម៉ោងឆ្អើត្រីឥឡូវអើយអង្គុយមើលទូរស័ព្ទបងប្អូនហ្នឹងស្ងោឡើងបាត់កខៀវអស់ហើយអញ្ចឹងវាបាត់វីតាមីនហ្នឹងបាទគ្រួចឡូហើយហ្នឹងទីណាបេះមិញឲ្យខ្ញុំឡើងដល់ដេកនេះទឹកអីនេះខ្វេរបស់ខ្ញុំខ្ញុំខ្វេរណាហ៎បាទបរាំងនៅគេងណាគេងដេកបាទច្រឡំគេងដេកការពារខ្ញុំរហូតបាទបាទបងប្អូនស្រួលនៅបាយហើយតែខ້ອຍកម្ដៅដាក់ជាមួយតែឆ្អើនោះបាទកម្ដៅបុកពីក្រោមមកបាទថ្ងៃនេះនេះបងទឹកខ្មុំសាត់ខ្ញុំយកវាពេញមកថ្ងៃហ្នឹងខ្ញុំធ្វើទឹកបតាកតុយកពើបងប្អូនព្រោះខ្ញុំមានបតាកតុយកពើអញ្ចឹងថ្ងៃនេះខ្ញុំធ្វើទឹកហូបទឹកទឹកទូទឹកកោះទឹកកងកែមអែបបឹងស្រាយយំត្រហឹងមិនដឹងរឿងអ្វីលេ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 បងប្អូនឆែបប៉ៅផ្អែមខ្ញុំទិញមកគេខ្ញុំហូបអត់បានទេដោយសាររបស់គេគេធ្វើផ្អែមហ្មងរបស់ខ្ញុំខ្ញុំធ្វើនឹងប្រៃផ្អែមហើយពីមុនខ្ញុំមានចេញវីដេអូឯអ្នកដែលនៅអាមេរិកតែអត់មានថ្ងៃហាធ្វើបានដូចខ្ញុំធ្វើដូចខ្ញុំធ្វើអញ្ចឹងស្រួយស្ញោឲ្យឆ្ងាញ់ហ្នឹងបងប្អូនអត់ចាំបាច់ធ្វើទេអត់ចាំបាច់ហាថ្ងៃទេឆ្ងាញ់ណាស់បាទនោះត្រីឆ្អើយើងមកត្រីឆ្អើត្រីម្ដាយនិងត្រីផ្ទក់បាទអត់អត់មកហ្នឹងនៅទៀតអស់លីងមកអញ្ចឹងមកប្រព័ន្ធនោះពេញមួយឆ្នាំដីហ្នឹងមកអូលោយមែនតើនេះផ្ទីបាទអំបិលប្រទេសពេញកំប៉ុងហ្មងបាទឆ្នាំដីបាទនេះអូមានរុយបាទមិនធម្មតាអូនហាញ់ខ្លាំងណាស់មានរុយមកហើយមានជាបំផុតឯរុយបាទខក្បាលត្រីពីល្ងាចឥឡូវអូនលើកមកនេះបាទ
ខក្បាលត្រីតពាំងមកទាំងខ្មែងខ្មែងរោដល់ពីមុខនេះមកក្លាសេមកយប់អីចូលជាតិនេះយ៉ាងទៀតហើយកំតើកូនកែបគេហៅកូនកើអ្នកខ្លះហៅកលនតនអ្នកខ្លះហៅកូនទេកូនកើអ្នកខ្លះហៅកែបឯកូហើយបានជឿនមុខមានកែបធំមួយដែរនេះមកហូបដៃហមផ្លែតនេះយំមិញបានមកពេលតងមកវានេះតងមកដៃមកធ្វើអីធ្វើអាប្រដាប់ធ្វើនឹងមកចុកបងប្អូនពុំចាក់នឹងមកចុកហ៎នេះអូនេះចោះហើយចានេះចោះហើយខ្ញុំឡៃរវល់ edit video អត់បានមកថតលុយចូលសោជាងពេកពុកពេកពុកអង្គមចាចឹងហើយសើកំប៉ុងចូលចាសើកំប៉ុងចូលជួយធ្នាក់តាក់វាតណាធ្វើក្អីនៅធ្វើក្អីតាក់វាបាទជាងដំពុះដំពុះមិញឥឡូវចេញយើងអញ្ចឹងបាទហើយខ្ញុំយើងដាក់ម្សៅចូលហើយយើងមាននេះសកត់ពីលើគឺនឹងបញ្ចុកវាចេញតាមនេះបងប្អូននេះនេះនឹងបញ្ចុកបាទខ្ញុំអត់បានជួយទេដោយសារខ្ញុំកាត់សារកាត់តវីដេអូកំណត់ខ្លួនឯងតហើយធ្វើដោយដៃតបងប្អូនអូណានោះអូលីហនណៅវិណាទៅណាមកដល់វាជួយកាន់ហើយដើម្បីយើងវៃតកោវៃតកោឲ្យជាប់ជាប់ជាប់ទាំងអស់វៃតកោពុតទៅហ៎តាក់វាឲ្យជាប់ទាំងអស់នេះយើងដាក់ម្សៅចូលក្នុងនេះហើយយើងមានឈើសកត់ពីលើមួយហើយយើងអង្គុយពីលើនៅបញ្ចប់ចូលក្នុងចានឆ្នាំងយើងធ្វើនៅបញ្ចប់ឲ្យក្មេងៗញ៉ាំបងប្អូនហើយខ្ញុំនឹងធ្វើពុំបាញ់សុងមួយទៀតនៅលើក្មេងៗមកមួយហ៎ក្មេងធាត់នោះក្មេងធាត់មកជាប់សោហើយតើចាក់ជើងទៅទេទៀតហើយឲ្យថាឲ្យពាក់វាជើងទៅទេទៀតហើយជើងទៅណាបើជើងជើងដាច់បើដែរឥឡូវអស់ឲ្យអស់វាជើងដែរឲ្យលាក់មួយហើយហើយនៅទៅពាក់ខ្លួនឯងមួយនេះអត់ពេតដាក់ជើងកាមេរ៉ាជួយសិនពុំនំណាហួនគាត់ឃើញដឹងពុំនំបចុកទៀតតាន់ប្រាប់ផងដឹងថាពុំនំបចុកធ្លាប់ដឹងហ៎ធ្លាប់ដឹងហ៎ដឹងហើយបើជើងវាមិនបានគូដាច់មួយស្រាប់លុញអស់មកដាច់មួយស្រាប់អស់មកហួនអត់បានមកយប់យប់គេដូចថាតែម៉ោង6ងុយដេកមែនទេហ្នឹងហើយព្រឹកឡើងរៀនព្រឹកឡើងរៀនរៀនអីណាហើយសាច់ដល់ហើយសាច់ចុះដេកគូទូទូចុះមានមាននៅលើហ្នឹងយ៉ាងក្លោចអស់នេះទៅហួនណាហួរហួរទៅណាវិជ្ជាគេកំងអ
នេះចង់ខ្លោចមែនជួយមកខ្ញុំនឹងពុំនឹងបញ្ចុកទៀតណាដឹងទៅហៅហ្មងហើយមកឲ្យមួយម៉ានទៅរៀន2000ចាយក្រាន់ក្រាន់បាយសូបមកប្រអប់អស់ហើយអប់អស់ហើយមួយថ្ងៃនេះវាព្រឹកឡើង2000ទៀត4000មួយថ្ងៃ4ណាបាទតែរៀន2បាយ2ហើយរងថ្ងៃមក2000រងថ្ងៃមកអាហារពេលព្រឹក2000 4000មួយថ្ងៃអញ្ចឹងបាទរងថ្ងៃមកអមានអមានថ្ងៃណាអត់ទេណាអត់ទេថ្ងៃណាអត់មានបាយទេនឹងមកចុកទៅ4000តដែរ2ចាយ2តែរៀន2000ញ៉ាំអាហារ2000បាទហើយទៅរៀនទៅញ៉ៃទៅនំប៉ាំងនំប៉ាំងមកអាអញ្ចឹងសាច់លុយចាយអស់4000មួយថ្ងៃមែនទេបាទមកចាក់នំអីនំហើយដល់ស្រ័យមិនហឹងបិជើងបិជើងដល់ស្រ័យមិនបិជើងនេះមើលលេងជើងទៅទេទៅនោះជើងមានមកគូទេមានមកគូគោជាន់ដាច់គូគូខ្ញុំនឹងណាវេទនាមកអីឥឡូវមកបងអត់ទិញទេថាដើរជើងទៅទេមកអីទិញហ៎ទិញទិញកៅចាយលុយស្ងាត់ចាយលុយអ្ហាហ្នឹងហើយទីដកប៉ុនអូប៉ុនមានលុយណាប៉ុននេះវួតអីណាមិនបានប៉ុនមានលុយមូលហេតុប៉ុនឡើងហៀមិនបានប៉ុនមានលុយគេឲ្យឬក៏គេមិនហ៎ជូនគេជូនណាជុំមិនមែនឲ្យជូនជូនជាមានតាចាហ៎បាទអាចារតូចមែនហើយនៅតែប៉ុណ្ណឹងទេមកឡើងកាត់កោវីដេអូទៀតអូខេហួនជួយកាន់ហើយស្មានណាទៅវិញនៅបាយមកគេអត់ងាកនៅតែងុយដេកអត់តែមកព្រះទឹកលិចងុយដេកមែនទេហើយដេករាល់ថ្ងៃដេកស្អីទៀតណាអើសួរមិនដេករាល់ថ្ងៃទេដេកស្អីទៀតហ៊ឹមកុំសក់ទៅលោទៅសក់ពីណាកាត់ឲ្យពីណាកាត់ឲ្យអឺណាកាត់ខ្លួនឯងកាត់សក់ត្រាំខ្លួនឯងអូកាត់ត្រាំខ្លួនឯងលើឲ្យទៅសេរីវីដេអូទៀតសល់កតុយបន្តិចទៀតហើយមកពេលមានអីទៀតអត់សប៉ុណ្ណឹងណាដំហើយហើយណាអញ្ចឹងអាសកត់ទៅលើយកស្អីមិនសកត់អាឈើឈើហើយដាប់វាទៀតអស់ថ្មទូសាប់ណាមួយនោះបាទកំពុងតែធ្វើអាបតអាស្អីគេស្អីនំបចុកហ្នឹងធ្វើនំបចុកសកាត់នំបចុកពុំចាក់នំបចុកជួយអាពុំឲ្យហើយដែរហើយញោមឲ្យតែរវល់អត់បានថតបានបន្តិចឥឡូវថតបតបាទមកធីមគេនេះមាន4នាក់ថ្ងៃហ្នឹងមានអាសັດជាងឈើមកដែរអរំធីមគេតែ3នាក់ឯងអឺបងមកលេងពី
ពុំហើយនៅពុំអាយ៉ាពុំតិចទៀតទៀតទេម៉ែលើបាទបាទនេះពុំសកាត់នឹងបញ្ចុកហើយហើយនេះបាទពុំសកាត់នឹងបញ្ចុកពុំផលិតនឹងបញ្ចុកបាទនោះសម្រាប់សកាត់ហ្នឹងណាសិនណែបញ្ចុកឯណាប្រាប់សកាត់នេះអូដាក់អត់ខុសហើយណាងនេះប្រាប់សកាត់ណាអីអូThank you.
អត់អញធ្វើអីនោះយកវត្តទៅកវត្តទៅនិយាយហើយនៅតែអានោះដែរបាត់ជាងគេឡើយវាយជាងជាងគេវាយកាប់លើចាំទៅបានហើយមកប៉ុណ្ណឹងនេះមិនមែនអូយឡាបោឡាបោតាមនេះមួយចូលអនុចូលបោចូលចូលទៅទៅអានេះចូលទៅជួយទៅមកជួយមកតោតោដាច់ក្បាលនិយាយទៅត្រូវចូលឡើងឡើងជាន់ឡើងអង្គុយជាន់ឡើងអង្គុយងាប់5នាក់អាណោអាសិតអាលាក់អូលាយស្រួលបជាស្រួលធំគេអាណោធំជាងគេពេញអត់5នាក់ពេញពេញហ្មងហៀមអាកចាស់នោអាកចាស់នោអលែអាសិតសុកណាជាងឈើបរោះស្មោះស្នាយបរោះចៅបរោះស្មោះស្នាយបកែហាត់ផោបរោះចៅបើអលែតាថ្នោតហើយនឹងជាងឈើដេកនៅជាន់លើបងប្អូនលើខ្ទមស្រែញុំយប់នៅក្នុងតែយកលងាប្រាប់ឲ្យថែមភួយឲ្យណាលងាដែរហើយចង់រឹងយកថែមសាហាវិញអានេះវាធ្វើឲ្យវាជន់ខ្លួនថែមសាហាវិញថែមសាហាវមែនបើឲ្យយកខ្លះយកខ្លះបិទយកឡងលងាយកមិញម៉ែប៉ែតមានបើកទាំងហាបានទេលងាពេកហាលើទេមិនអីស្នេហ៍ពេកដេកដល់2ម៉ោងអូនៅដោះស្អាតយ៉ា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 ដល់លឿនធ្វើឲ្យវាពេកទៅអើថ្ងៃសៅទៅធន់នៅស្រះហ្នឹងអើថ្ងៃសៅបើយកពូងដែរយករកតោកដង4ហើយទៅទៅថ្ងៃសៅញ៉ាប់ទៅទៅសៅថ្ងៃសៅឡំមែអើប៉ែតប្រដាំថាម៉េចថ្ងៃក្រោយមានកុំឲ្យភ្លេចគ្នាអញ្ចឹងហ៎មែនសិទ្ធិអីគេសិទ្ធិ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 បិទពងវាវិញហើយនឹងសិទ្ធិលាក់សិទ្ធិសុកណា